បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមានវីដេអូចែកលេខប័ណ្ណផ្សោតចែកជូនបងប្អូនទស្សនាបងប្អូនឥឡូវនេះកូនគោដែលបងចដូនមួយខ្ញុំបងប្អូនជាមួយមួយខ្ញុំហ្នឹងគាត់កើតហើយកើតអត់ដឹងទេបងប្អូនគោនឹងកើតម្ចាស់អត់នៅវល់ទៅកាត់ស្មៅដល់ហើយមកវិញគោកើតហើយឥឡូវហ្នឹងវាកើតហើយបានស្ងួតខ្លួនឯហើយវាដើរមកចូលក្រឡហើយឥឡូវក៏វាអត់ឃើញថាវាពិបាកព្រោះអីមេនេះមេកំមុំបងប្អូនហើយវាក៏ពិបាកនឹងការកូនហ្នឹងវាពិបាកការអញ្ចឹងក៏យើងដឹកវាចូលសាឡុងដើម្បីឲ្យវាចូលឲ្យស្ងៀមកុំឲ្យកូនវាពិបាកដេញតាមអញ្ចឹងណាហ្នឹងហើយនេះទិដ្ឋភាពនៅក្នុងក្រគោរបស់គាត់ទាំងមូលបងប្អូនក្រគោគាត់ហ្នឹងគឺគាត់ពាត់ដបងក្នុងទីធ្លាដីធំក៏គាត់ពាត់ទាំងធំហើយគាត់ធ្វើក្រលមួយនៅក្នុងហ្នឹងតែម្ដងហ្នឹងហើយបងប្អូនដីគាត់នឹងចូលចិត្ត2ហាត់បងប្អូនហើយគាត់ពាត់មកជុំវិញហើយគោគាត់ក្នុងមួយក្រលមានវាចូល20ក្បាលបងប្អូនចូល20ក្បាលហ្នឹងហើយឥឡូវនេះគឺដឹកចូលសឡុងបានប៉ុណ្ណឹងហើយក៏វាឈរឲ្យបន្តិចសិនព្រោះមេនេះមេកំមុំបងប្អូនហើយកូនវាក៏ល្អគួរសមដែរបងប្អូនដាក់ពូជបាឡាយដែរបងប្អូនហ្នឹងហើយមើលរៀងរើវាស្អាតមើលវារើអញ្ចឹងបងប្អូនវារើវាអត់ឲ្យកូនបានកើតអញ្ចឹងវាមេកំមុំធម្មតាគឺវានៅស្រាវដោះអញ្ចឹងហើយកូនវាទៅវាចេះស្រាវវាអត់ឲ្យទេបងប្អូនឥឡូវមានវិធីមួយគឺដឹកវាចូលសាឡុងដើម្បីឲ្យវានៅស្ងៀមឲ្យកូនបានស្រួលបងប្អូនបាទឥឡូវកំពុងដឹកចូលហើយដេញចូលឲ្យវាចូលមើលទៅវាមិនព្រមនេះសោះបាទឥឡូវបងប្អូនខ្ញុំគាត់ទៅដឹកចូលឲ្យវាចូលខ្ញុំជួយដេញវាក្រោយបដាខ្លាំងយ៉ាងទៅហ្នឹងហើយឥឡូវចូលរួចហើយកូនចាប់ដើមហៅកន្លែងទៀតណាឥឡូវនេះក៏វាបានបានអត់សូវរើទេតែអញ្ចឹងវាអត់សូវកិច្ចបានអញ្ចឹងណាបងប្អូនហ្នឹងហើយគោបងប្អូនណាដែលពិបាកកូនយើងធ្វើសឡុងអញ្ចឹងដើម្បីឲ្យវាចូលស្រួលយើងមិនពិបាកទោះបីវារើងាកចុះងាកឡើងក៏ងាកអត់ទៅរួចដែរបងប្អូនហើយមើលឥឡូវគេកំពុងតែព្រោះនេះកើតអត់ទាន់ធ្លាក់សុកហ្នឹងបងប្អូនអត់បានធ្លាក់សុកទេហើយកូនហ្នឹងក៏វាខ្លាខ្លំបានដើរជុំវិញមេដើរបានហ្នឹងហើយពួកខាងនោះគេក៏ដើរស៊ីធម្មតារបស់គេទៅក្នុងវាតែស្មៅអត់សូវមានហ្មងទេក្នុងហ្នឹងបងប្អូនមានតែដើមឈើកូនឈើទូច